ឡើយមើលនេះ សសពងដូចកុកទុំនៅលើដើមឈើអញ្ចឹងដល់រដូវកាលថ្មីទៀតហើយ បងធ្វើអីគេណា មកមើលតាកច្រកលបែកហើយនេះគឺរដូវកាលថ្មីមានន័យថាក្នុងរដូវវស្សានេះវាចាប់ផ្ដើមផ្លែទៀតហើយនេះផ្កាផ្លែតបែកកំជូរយើងនេះចឹងក្រោយពេលយើងតុបតែងមេកាលពីប្រមូលផលអស់ហើយវាចាប់ផ្ដើមចេញមកមេឃថ្មីត្រួយថ្មីទៅហើយវាវាវាផ្កាវាផ្លែហើយឥឡូវនេះយើងធ្វើការច្រកយើងច្រកដោយស្នោស្នោហើយថង់ច្រកពីក្រៅអានេះ ចង់បង្ហាញទៅដល់បងប្អូនជាកសិករយើងថាអាតបែកនេះវាងាយស្រួលតែការថែទាំរបស់វាចាំមើលខ្ញុំច្រកឲ្យមួយដល់ពេលដែលវាល្មមច្រកប៉ុណ្ណេះយើងច្រកទៅកុំឲ្យសត្វវាតិចកនអានេះទៅធំតិចតិចណាតែពេលវាតិចហើយអឺទោះបីតបែកនឹងមានការលូតលាស់ក៏ដោយមានន័យថាសត្វនឹងវាតិចខូចផ្លែនៅក្នុងអញ្ចឹងយូរទៅដល់ពេលវាធំល្មមហូបសាច់រសជាតិជូរគឺស្អុយបណ្ដោយអញ្ចឹងអានេះក៏ចង់បញ្ជាក់មួយទៀតដែរទៅតងនឹងសុវត្ថិភាពនៃការទទួលទានណាណា យើងកន្លងមកយើងមានការភ័យបារម្ភខ្លាចចំពោះការប្រើប្រាស់ថ្នាំអឺកម្ចាត់សត្វល្អិតឬក៏មានសារជាតិគីមីកាកសំណល់កសិកម្មនៅលើផលដំណាំរបស់យើងអញ្ចឹងដូចជាបងប្អូនទេជនធ្លាប់គ្រប់ត្រូលនៅក្នុងអឺកសិដ្ឋានអម៉ាយើងដែលយើងធ្លាប់បង្ហាញរាល់រដូវកាលដែលមានផលណាពិសេសគឺតបែកហ្នឹងហ្មងគឺយើងតែងតែធ្វើការថែទាំបែបលក្ខណៈធម្មជាតិអញ្ចឹងយើងតបែកពេលវា បានអញ្ចឹងមកហើយធំប៉ុណ្ណាមិញដែលខ្ញុំច្រកមិញហ្នឹងយើងច្រកទៅហើយថែតែប៉ុណ្្នឹងទៅរហូតដល់ប្រមូលផលគឺយើងបេះមកគឺលាងសម្អាតទៅគឺយើងដាក់លក់ទៅកាន់អតិថិជនរបស់យើងបានហើយអញ្ចឹងនៅក្នុងទីនេះគាត់តែចង់ប្រាប់បងប្អូនយើងថាការគិតគូរទៅលើសុវត្ថិភាពការហូបចុកគឺវាសំខាន់ណាស់ហើយពិសេសតកតងទៅនឹងកសិផលក្នុងស្រុកនៅពេលដែលយើងផលិតបានជំនួសការការនាំចូលបានណាបានន័យថាវាគ្រប់ត្រូលបែប ក្នុងស្រុកទៅម្នាក់ម្នាក់ចេះតែដាំបានជួយគ្រប់គ្រងគ្នាទៅវិញទៅមកទៅអាហ្នឹងធ្វើឲ្យគេហៅថាប្រជាពលរដ្ឋយើងឬក៏កសិកសិករក្នុងស្រុកយើងអាចមានលទ្ធភាពក្នុងការផលិតបន្តបន្តទៀតគ្រប់ដំណាំទាំងអស់ទៅនឹងដំណាំនេះគឺចង់បង្ហាញទៅដល់បងប្អូនយើងទាក់ទងនឹងការថែរក្សាគឺយើងធ្វើបែបនេះដឹងតែបានផលល្អហើយគឺអត់បាច់ប្រើប្រាស់ថ្នាំគីមីអីការពារខ្លាំងខ្លាទេគឺយើងធ្វើប៉ុណ្ណឹងអាចឈ្នះសត្វល្អទៅហើយបាទអានេះច្រកទៀតចាំមើលមើលតើ អានេះវាអាចជួយបានបានកម្រិតណាណាបើបើបើមើលទៅដូចជាសត្វល្អិតមានលទ្ធភាពតិចក្នុងការចូលទៅខំទៅបំផ្លាញណាបាទអញ្ចឹងសូមចែករំលែកប៉ុណ្ណឹងតទៅនឹងការវិចខ្ចប់ទៅលើតបែកពូជគុំជូក្នុងស្រុកបាទសូមអរគុណ។